អើបងប្អូនដឹងហើយនៅពេលដែលខ្ញុំសម្ភាសបុគ្គលិកខ្ញុំសង្កេតឃើញពួកគាត់មានចំណុចខ្វះខាតច្រើនណាស់ទាក់ទងនឹងសមត្ថភាពណាអ្នកខ្លះគាត់ខ្សោយភាសាអង់គ្លេសអាយជាទូទៅនៅប្រទេសកម្ពុជាយើងខ្ញុំសង្កេតឃើញអ្នកដែលកើតក្នុងឆ្នាំ2000ចុះ2000ឡើងណាគឺពួកគាត់រៀនខ្សោយភាសាអង់គ្លេសបងប្អូនត្រូវដឹងថាសម័យនេះគឺជាសម័យអីហើយមានភៀវបរទេសច្រើនណាស់ដែលមកនៅស្រុកខ្មែរអញ្ចឹងបងប្អូនត្រូវធៀមចំណុចហ្នឹងរៀនភាសាអង់គ្លេសហើយភាសាអង់គ្លេសបងប្អូនត្រូវតែចេះមិនថាចាំតាយើងទៅធ្វើការកន្លែងដែលធំនឹងមានស្តង់ដារហើយយើងត្រូវចេះសំបីតាកន្លែងតូចក៏ដោយគូយើងត្រូវចេះដែរភាសាអង់គ្លេសគឺយើងប្រើយូរទៅសំបីតាឯកសារ system ស្អីគេ set up អីក៏គេប្រើជាភាសាអង់គ្លេសដែរយើងទទួលស្គាល់ថាយើងនៅក្នុងស្រុកភាសាអង់គ្លេសកន្លែងក្រុមហ៊ុនតូចៗល្មមល្មមគឺគេប្រើភាសាខ្មែរទេប៉ុន្តែយ៉ាងណាគាត់ត្រូវតែចេះភាសាអង់គ្លេសដែរព្រោះភាសាអង់គ្លេសគឺជាភាសាមួយដែលឈានមុខគេហើយមិនថានៅប្រទេសណាទេអញ្ចឹងខ្ញុំទទូចឲ្យទទូចទីសម្រាប់បុគ្គលិកដែលគាត់ចង់ធ្វើការងារនៅកន្លែងណាល្អនិងមានស្តង់ដារឲ្យប្រាក់ខែសមរម្យណាចាប់ពី300ទៅ400ទៅគឺយើងត្រូវចេះអង់គ្លេសដាច់ខាតហ្មងព្រោះគ្មានកន្លែងណាដែលគេមិនចេះភាសាអង់គ្លេសទេហើយបើដែលសំខាន់ទី2នោះគឺកុំព្យូទ័រកុំព្យូទ័រគឺយើងត្រូវចេះ Word ហើយនិង Excel ហើយនិងមួយទៀត PowerPoint 3ហ្នឹងគឺត្រូវចេះណាដោយសារតែនៅកន្លែងស្ថាប័នមួយគេត្រូវការអ្នកដែលមានសមត្ថភាពផ្នែកកុំព្យូទ័រហ្នឹងសមរម្យមិនថាខ្លាំងពេកយើងអាចវាយតិន្ន័យ typing ឬក៏អីបានហើយយើងធម្មតានៅកន្លែងក្រុមហ៊ុនមួយគេមាន set up អស់ហើយតែបើសិនជាយើងចេះធ្វើមកវាយធ្វើមកយល់ដឹងអីយើងចូលទៅកន្លែងគេយើងធ្វើឆាប់បានហើយយើងធ្វើធៀមភាសាអង់គ្លេសកុំព្យូទ័រហ្នឹងគឺយើងត្រូវធៀមធៀមអីយើងមិនថាត្រូវតែចេះល្អឥតខ្ចោះហើយទី1យើងអាចស្ដាប់បាននិយាយបានស្អីបានមិនបានចាំបាច់ចេះវេយ្យាករណ៍អីជ្រុលដល់ថ្នាក់យើងត្រូវតែខ្លាំងទេអញ្ចឹងយើងគ្រាន់តែចេះ3-4ចំណុចហ្នឹងយើងអាចទៅសម្ភាសភាសាទៅសម្ភាសការងារបានហើយអញ្ចឹងខ្ញុំសូមដាស់តឿនក្មេងៗជំនាន់ក្រោយឲ្យពួកគាត់ខំប្រឹងភាសាអង់គ្លេសហើយនិងកុំព្យូទ័រហើយអ្វីដែលយើងធៀបទៀតគឺយើងត្រូវមើលទៅថាឥឡូវយើងទៅសម្ភាសផ្នែកតំណែងអីគេបើសិនជាយើងសម្ភាសតំណែងតាក់ទងទៅនឹង marketing តាក់ទងទៅនឹងគណនីហើយ admin អីអាហ្នឹងយើងត្រូវធៀមថាសំណួរដែលគេសួរហ្នឹងគឺអីគេអញ្ចឹងណា